ចាបើថាកន្លែងស្បាយស្បាយទៅតំណងអញ្ចឹងទៅកន្លែងខ្លះស្បាយវាខុសកន្លែងខុសព្រិតយើងអញ្ចឹងណាបងប្អូនចាឲ្យមកការនេះគឺការកូនបងចដូនមួយគឺมันឆ្ងាយប្រហែលហើយក៏មិនចិត្តប្រហែលវីដេអូត្រូវផុសតាំងពីយប់មិញតែផុសអត់កើតទេព្រោះអីលឺសំឡេងមកក្ដុលក្ដុលអញ្ចឹងទៅក៏កាត់ឬបញ្ចូលសំឡេងអត់កើតអីអញ្ចឹងបងប្អូនអញ្ចឹងក៏ទុកពេលព្រឹកឡើងចាព្រឹកឡើងក៏មិនបានកាត់ផុសទីដល់ពេលល្ងាចបន្តល្ងាចអញ្ចឹងអាហ្នឹងពេលវគ្គចូលទៅ រោងការគេវិញដល់ដល់តង់វាវិញបានបានផុសអញ្ចឹងណាបងប្អូនចាចឹងគេថាការគេនេះគឺខ្ញុំអត់បានព្រៀងទុកទេទុកឲ្យអ្នកពីភ្នំពេញមកតការគេអញ្ចឹងតាតែពេលគេមិនបានមកគឺខ្ញុំទៅទៅតាបងប្អូនតាពេលទៅដូចបងប្អូនឃើញស្រាប់ចឹងចាការរៀបចំខ្លួនអត់បានសមរម្យដូចគេទេទៅបានលក្ខណៈអញ្ចឹងបងប្អូនតាមអាចចូលគេចូលអញ្ចឹងទៅចាហូបចុករួចរាល់ហើយចាប់ដើមដល់វាយើងក៏លុកយកលុកយកអញ្ចឹងទៅចាកន្លែងខ្លះក៏សប្បាយ ត្រូវតង់កន្លែងខ្លះក៏សប្បាយអត់ត្រូវតង់ដែរបងប្អូនចាកន្លែងនេះគឺសប្បាយដែរបងប្អូនតែខ្ញុំសប្បាយអត់ទៅជាត្រូវតង់ទេព្រោះអីណាមួយយើងទៅជាមិនសូវដូចគេបើគេមើលទៅភ្លឹងភ្លឹងឯងទៅរកប្រាក់ជាងគេចឹងទៅបងប្អូនចាតែក៏បានថតមក